អ្វីដែលជាសេចក្តីពិតនៃជីវិតនេះជាសច្ចធម៌អញ្ចឹងព្រះពុទ្ធអង្គទ្រង់ដាច់យាងមកពិធីអពេពិពាអីកូនប្រុសស្រីអីចឹងឯងអញ្ចឹងអង្គសម្ដែងពីសេចក្តីពិតទៅកូនប្រុសស្រីសម្រាប់សោតាបត្តផលទាំងពីរនាក់នឹងឯងអញ្ចឹងយើងកុំភ្ញាក់ផ្អើលសេរីសួស្តីអីផ្សេងផ្សេងតន្ត្រីក្រៅតែពីដែលយើងប្រព្រឹត្តល្អនឹងឯងចឹងការងារល្អដោយកាយណាពាក្យសម្ដីល្អយើងរៀនប្រតិបត្តិទៅសេរីសួស្តីនៅត្រង់សេចក្តីល្អហ្នឹងទាំងចិត្តល្អដឹងគុណមេត្តាបិតាយើងមានម្ដាយមានបងអីចឹងណាត្រូវប្រតិបត្តិឲ្យជាសេរីសួស្តីក្នុងជីវិតរបស់យើងទៅមិនទេវតាឲ្យសេរីសួស្តីអីយើងបានទេទេវតាហ្នឹងរួតតែសក់ខ្លួនព្រះអង្គហ្នឹងមិនមែនចេះតែបានសក់ទេណាទេវតាក៏ដែរចឹងព្រោះតែមានខណ្ឌមានភពជាតិកំណើតជាពិសេសមានកិលេសទេវតាក៏នៅតែចេះឆ្លោះគ្នាដែរហ្នឹងឯងទេវតាមិឆាទិដ្ឋិក៏មានទេវតាពួកមារក៏មានយើងទីពឹងសង្ឃឹមអីទេវតាកើតទុកដែរហ្នឹងទៅសុំសក់អីទេវតាឲ្យតែសក់ខ្លួនឯងទាំងបានផងហ្នឹងត្រូវកើតទុកកើតទុកចាំទៅហើយបើរឿងជួយគ្នាមិនចាំបាច់ទៅទេវតាទេមនុស្សយើងក៏តែជួយគ្នាបានឲ្យតែយើងប្រព្រឹត្តល្អមានដានចិត្តល្អរកគ្នាទៅដូចមេត្តាបិតាហ្នឹងនឹងគឺជាបុព្វទេវាចំចំហើយហ្នឹងឯងទេវតាឯណាណីដូចរឿងថាចិត្តល្អចុះបើនាងមេខលានឹងដែលមកជួយព្រះមហាជនករំមកជួយដោយសារតែព្រះមហាជនកជួយព្រះអង្គឯងបានហែលទឹក7ថ្ងៃអត់បាយសមាទានឧបោសថផងថ្ងៃចុងក្រោយហ្នឹងឯងឡើងកំសាន្តដឹងជាទៅជាមួយទេវបុត្រណាណារីករាយអស់7ថ្ងៃអត់នៅមើលតាល់តែ7ថ្ងៃមកបើព្រះបរមពុរិស័ទលងទឹកស្លាប់ស្លាប់បាត់ហើយណាហ្នឹងឯងហ្នឹងក្រាន់តែលើកឲ្យឃើញថាទេវតាដោយកំណើតហ្នឹងមិនចេះតែនៅជួយដូចជាឪពុកម្ដាយយើងទេឪពុកម្ដាយហ្នឹងជួយយើងរាល់ថ្ងៃទៀតរាល់ម៉ោងទៀតយើងអាចស្លាប់បានគ្រប់ម៉ោងទៀតនៅតូចទៅពឹសណាហ្នឹងឯងលពឹសមេលពឹសហៅស្ដាច់លពឹសទៀតហ្នឹងឯងគឺវាកើតមកវាចេះឆ្ងល់ឃើញអីឃើញអីចឹងទៅចង់មើលចង់ស្ទាបស្រាប់គ្រប់ទាំងអស់ភ្លើងក៏លូកដែរស្អីភ្លឺភ្លឺហ្នឹងហ្នឹងឯងតលរលាកម្ដងទៅបានដឹងឯងឈប់លូកហ៎ហ្នឹងឯងស្អីក៏បៀមស្អីក៏ញ៉ាំដែរគឺថាកើតមកហ្នឹងវាលោភៈចំណង់វាមកជាមួយបើអត់អាហ្នឹងធ្វើម៉េចកើតធ្វើម៉េចបដិសន្ធិមានជាតិកំណើតមកដល់កើតមកវាសំមកសភាពនៃចិត្តចឹងទៅចង់ឃើញចង់ដឹងហើយតោះចិត្តយំមាននរណាធ្វើឲ្យម៉ែឪបងប្អូនណាធ្វើអាខឹងនឹងឲ្យខ្លួនឯងក៏មិនចេះធ្វើខឹងហ្នឹងឯងនរណាទៅចេះរៀបចំធ្វើខឹងអីហ្មិចម្បាក់ផងបាបផងវាមានជាប់ពីក្នុងចិត្តសន្តានមកហ្នឹងឯងយើងសិក្សាយល់ដឹងអ្វីៗទាំងអស់ហ្នឹងឯងយើងផ្ទៀងផ្ទាត់នឹងពុទ្ធដីកា
អញ្ចឹងហើយនឹងឯងដែលមេដាបិតាមើលថែយើងសពគ្រប់នឹងឯងកុំឲ្យយើងលួងទឹកនឹងចានដែកកធនធនជួរហ្នឹងក៏លួងស្លាប់ដែរកាប់មុខទៅងាប់ហ៎ធំបន្តិចទៅចង្អើតណាចូលក្នុងពីងយកផ្ទិលឬក៏លេងបោះកូនបាល់អីអីហ្នឹងវាចូលទៅក្នុងពីងទៅស្ទុះទៅយកអោនអោនទៅធ្លាក់ភ្លុងទៅក៏ស្លាប់ដែរទៅណាហ្នឹងឯងបងខ្ញុំមិនណាបងដួងនេះនឹងជួយតនទៀតភ្លុងដាក់ជើងឡើងលើចាប់ទាញជើងមកតនហ្នឹងឯងហ្នឹងឬកាលដែលពុកម្ដាយគាត់នៅរស់ហ្នឹងក៏រៀបរាប់បងបងអីហ្នឹងក៏ដឹងហ្នឹងឯងអាហ្នឹងជួយតនភ្លាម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 អាហ្នឹងតែមកផ្លែទៀតស្លាប់ហ្នឹងដាំបាលចូលពីងទឹកអញ្ចឹងគឺថាអ្នកដែលជួយយើងឲ្យបានរស់ប្រុសយើងនឹងគឺមេដាបិតាហ្នឹងហើយចេះរហូតមកមើលឥឡូវប្រឹងប្រែងមែនទេចេះគេថាអស់វិចិត្រវិចង់អស់វិពោះវិពងដើម្បីបានពិធីយើងរៀបអាពាហ៍ពិពាហ៍ហ្នឹងគឺថាសន្តានចិត្តនេះជាគុណតែជាអោណាយាចពតានំជាព្រះរបស់យើងអញ្ចឹងហើយកូនប្រុសស្រីត្រូវគោរពពុកម្ដាយក្មេកនឹងក៏ដូចជាពុកម្ដាយបកើតចឹងទៅវិពោជាព្រះរបស់ប្តីយើងជាព្រះរបស់ប្រពន្ធយើងយើងស្រឡាញ់ភរិយាស្វាមីយើងគ្នាយើងនឹងគឺយើងជួយរំលឹកជួយប្រាប់ឲ្យធ្វើបុណ្យជាមួយនឹងម្ដាយដែលគាត់នៅរស់មួយនឹងតកូលរៀមច្បងដែលគាត់នៅរស់នេះតបស្នងសងគុណគាត់នឹងឯងទៅចឹងទៅហើយយើងអនុមោទនាត្រេកអរបន់អំពីគ្នានឹងគ្នាទៅភិយាស្វាមីហ្នឹងពីព្រោះបានធ្វើបន់ជាមួយនឹងអាហុណាយាចពតតានាំងមេដាបិតាជាអាហុណាយៈជាព្រះអរហន្តរបស់កូនប្រុសស្រីចឹងហ្នឹងឯងហ្នឹងឯងជាសេរីសុស្ដីចឹងហើយបើដូចជានិយាយពីរឿងសេចក្តីស្លាប់អីអីហ្នឹងគឺកំភៃកំខ្លាចវាមិនមែននឹកដល់ការពិតនៃជីវិតទៅវាទៅជារឿងស្អីរឿងអីតាមដែលយើងសម័យសម័យអត់ទេគឺអ្វីឲ្យទៅជាសេចក្តីពិតនៃជីវិតព្រះពុទ្ធអង្គទ្រង់សម្ដែងឲ្យក្មេងចាស់ប្រុសស្រីកុហកបព្វជិតទាំងអស់ពិចារណានឹងគឺព្រះពុទ្ធដីកាហើយយើងប្រតិបត្តិតាមព្រះពុទ្ធទៅគឺសេរីសុស្ដីទៀតនឹងឯងព្រោះដូចជារឿងជារាជាធម្មតាភិធិជាធម្មតាមរណៈជាធម្មតាព្រាត់ប្រាសជាធម្មតាប្រព្រឹត្តទៅតាមកម្មរបស់សត្វលោក5មុខទេជារាជាធិមរណៈការព្រាត់ប្រាសហើយនឹងសត្វលោកប្រព្រឹត្តទៅតាមកម្មហ្នឹងឯងហៅថាអភិនហបច្ចវេកណៈ5យ៉ាងហើយបព្វជិតក៏មាន5ហ្នឹងដែរក្រណែបព្វជិតថែម5ទៀតក្នុងអង្គុត្រនិកាយតសិកនិបាតព្រះអង្គសម្ដែង10ព្រោះអ្វីអ្វីដែលជាបព្វជិតមិនមែនជាកុហកហ្នឹងហើយ5នេះទូទៅទាំងអស់អង្គុត្រនិកាយបញ្ចកនិបាតអញ្ចឹងការដែលពិចារណានឹងគឺឲ្យយើងជ្រាបថាកំចាត់បង់នៅសេចក្តីសវឹងក្នុងជីវិតនឹងឯងទាំងមិនឲ្យយើងទៅប្រព្រឹត្តបាបកម្មពីវេរាអី
ទៅនោះទេពីព្រោះយើងមុខតែចាកពីលោកនេះទៅទេមុខតែព្រាត់ប្រាសទៅទេទោះជាយើងទៅធ្វើអាក្រក់ធ្វើបាបអីអាម៉េចក៏ដោយអានឹងឯងដែលជួយឲ្យយើងបានទីពឹងព្រោះយើងមិនមែនរកទីពឹងតែក្នុងលោកនេះទេទីពឹងរបស់យើងត្រូវមានចាកលោកនឹងទៅទៀតអញ្ចឹងទីពឹងដែលត្រូវចាកលោកនឹងទៅយើងត្រូវតែធ្វើឲ្យហើយព្រោះមិនអាចណាជួយយើងតន់ក្រៅពីខ្លួនយើងទេព្រោះចុតិបដិសន្ធិលឿនណាស់ណាវាសោបេចតេណថអន្តរាអត់មាននៅក្នុងរវាងចន្លោះនឹងមកផ្លេតពីរផ្លេតអីដើម្បីកូនចៅអីធ្វើបន់ជួយទៅតន់គឺអត់ទេចុតិពឹបបដិសន្ធិឲ្យស្រេចតាមកម្មដែលយើងបានសន្សំក្នុងចិត្តសន្តានហើយធ្វើហើយនឹងហ្នឹងឯងអញ្ចឹងបានថាទីពឹងក្នុងបរិលោកដែលតេតួងនឹងបដិសន្ធិបន្តពីចុតិរបស់យើងហ្នឹងណាហ្នឹងឯងគឺត្រូវតែយើងមានត្រៀមសម្រាប់ខ្លួនយើងហើយស្រេចហើយបើបានដល់ភពឋានល្អទៅអ្នកដទៃញាតិមិត្តសន្តានធ្វើបន់បញ្ជូនទៅយើងក៏បានត្រេកអរទៅទៀតទៅមានអីប៉ុន្តែចាំបាច់ត្រូវតែយើងហ្នឹងឯងចឹងពីព្រោះចុតិបដិសន្ធិបងប្អូនកូនចៅអាឡែងតែយំអាឡែងតែរៀបចំជួងកាលនៅពេទ្យរំតែដឹកមកផ្ទះរំតែងូតទឹករំតែដូរសម្លៀកបំពាក់រំតែមុនប្រសងអីអីមើលអានឹងក្រណែនិយាយឲ្យឃើញថាជួយយើងឲ្យមិនតន់បើចុតិបដិសន្ធិលឿនឡើងឡើងហើយបដិសន្ធិវានៅលើកម្មជាបច្ច័យណានឹងឯងចាំបានការដែលយើងមានស្មារតីចាំចឹងចាំតែថាអ្វីដែលជាសេចក្តីពិតក្នុងជីវិតរឹតតែដឹងរឹតតែល្អកុំតល់ច្រកហើយកុំចង់តិចកុំចង់ជៀសមិនចង់នឹកអត់ទេគឺអត់មែនជាវិធីដោះស្រាយទេរឹតតែនឹកឲ្យឃើញពីសេចក្តីពិតនៃជីវិតយើងមានការដោះស្រាយបានគ្រប់បញ្ហាទាំងអស់សុទ្ធតែមានច្រកដោះស្រាយចឹងបញ្ហាខាងក្រៅតាកតួងនឹងរឿងការដែលយើងមិនទាន់ចេះមិនទាន់ដឹងតាកតួងទៅនឹងកិលេសនឹងឯងដែលធ្វើឲ្យយើងតល់ច្រកក៏ប៉ុន្តែដល់តែយើងដឹងថាបើវាតាកតួងនឹងកិលេសអញ្ចឹងព្រះធួរនេះសិតតែជួយរកដំណោះដោះស្រាយឲ្យយើងបានទាំងអស់នឹងឯងសូម្បីតែព្រះអង្គប្រកាសទុក្ខអរិយសច្ចៈមើលមែនថាអញ្ចឹងសត្វលោកយើងពុតបរិស័ទយើងនឹងត្រូវតែកើតទុកក្រៀមក្រំទៅជាមួយនឹងទុកនឹងមែនទេអង្គប្រកាសទុកប្រកាសហេតុនៃសេចក្តីទុកអញ្ចឹងសត្វតែអាចដោះស្រាយបាននឹងឯងដោយសារកំចាត់បង្ហេតុនៃសេចក្តីទុកនឹងទៅទុក្ខនិរោធអរិយសច្ចៈជាដំណោះដោះស្រាយវាដូចជាឈឺអញ្ចឹងនឹងឯងវាមានអសត្វពូកែសម្រាប់ដោះស្រាយពិតអញ្ចឹងណានឹងឯងចឹងយើងមានពុទ្ធសាសនាមានពធัวហ្នឹងគឺសម្រាប់ដោះស្រាយបញ្ហាទាំងពួងទាំងដែលប្រមូលមកនៅក្នុងទុក្ខមាសៈមហាភយ៉ាងគឺសេចក្តីទុក្ខដែលជាភ័យធំរបស់សត្វទាំងឡាយហ្នឹងសត្វតែមានវិធីដោះស្រាយទៅបានទាំងអស់ហ្នឹងឯងយើងធ្លាប់ឮតំណឹងមកហើយខ្លះមិនតាន់បានចូលរោងការផងទៅគ្រោះថ្នាក់រាចរអីអីចឹងទៅហ្នឹងឯងបាត់បង់ជីវិតទៅណាជួនកាលក៏ទៅទាំងពីរនាក់ជួនកាលក៏
បែកគ្នាម្នាក់ស្លាប់ម្នាក់ក៏ទៅបួសធ្ងន់នៅពេទ្យអីអីចឹងទៅវាត្រូវដឹងខ្លួនឡើងណាពីការទាំងរូបកាយហើយផ្លូវចិត្តនឹងក្រំគ្រាប៉ុណ្ណាទាំងអស់ហ្នឹងបើសិនបើអត់មានណាការត្រៀមណាឲ្យជាអ្នកមានការពិចារណាជាអ្នកមានការចេះដឹងក្នុងខ្លួនក្នុងចិត្តសន្តានទេអាចថាសម្រាប់ខ្លួនក៏បានហ្នឹងឯងទៅរឿងទាំងអស់ហ្នឹងវាបន្តច្រកទៅដោះស្រាយមិនរួចធ្វើអត្តឃាតចឹងទៅហើយមានជួយខ្លួនឯងរួចទេធ្វើអត្តឃាតហ្នឹងព្រោះវាមិនបញ្ចប់ត្រឹមស្លាប់ហ្នឹងទេសត្វលោកវាប្រព្រឹត្តទៅតាមកម្មហ្នឹងឯងជួយខ្លួនឯងក៏មិនរួចជួយអ្នកដទៃក៏មិនបានហ្នឹងឯងគឺតល់តែយើងមានជីវិតរស់នៅចឹងយើងអរគុណបុណ្យយើងអរគុណមេត្តាបិតាដែលបានឲ្យយើងបាននៅរស់ដល់ពេលនេះរៀបអពាហ៍ពិពាហ៍យើងនឹងតាំងចិត្តប្រព្រឹត្តល្អដើម្បីតបស្នងសងគុណមេត្តាបិតាតបស្នងសងគុណជីដូនជីតាញាតិការបងប្អូនអ្នកណាណាទាំងអស់ហ្នឹងឯងចឹងរួមទាំងប្រឹងប្រែងមានកុសលធម៌ជាទីពឹងជួយខ្លួនឯងហ្នឹងឯងជីវិតត្រូវតែភ្លឺស្វាងហ្នឹងឯងអញ្ចឹងគឺរំលឹកទៀតថាអ្វីដែលជាសេចក្តីពិតនៃជីវិតកុំខ្លាចក្នុងការស្ដាប់ឬកុំខ្លាចក្នុងការនឹករលឹកដល់កុំខ្លាចណាហ្នឹងឯងព្រោះនឹងគឺជាការដែលយើងមានស្មារតីដឹងអ្វីអ្វីជាសេចក្តីពិតដឹងហេតុដឹងផលទៅយើងរៀបចំអ្វីដែលជាហេតុនៃសេចក្តីវិនាសនឹងគឺយើងលះបង់អ្វីដែលជាហេតុនៃសេចក្តីចម្រើនយើងអប់រំចម្រើនទៅនៅហេតុនោះនោះព្រោះធัวក្នុងជីវិតយើងក៏ដូចជាធម្មជាតិមានហេតុមានផលតែគណាហើយយ៉ាងទៀតការដែលយើងនឹកដល់រឿងជារៀបជាទីមរណៈការព្រាត់ប្រាសសត្វលោកប្រព្រឹត្តទៅតាមកម្មវិបាករបស់កម្មនឹងវាមិនមែនមានតែអនាគតក្រោយពីស្លាប់ទៅណាបច្ចុប្បន្ននឹងក៏វាមានវិបាករបស់កម្មក៏ពិចារណារឿយរឿយធ្វើឲ្យយើងបន្ធូរបន្ថយនៅអាការប្រកែប្រកាន់ហួងហែងគ្នានោះទៀតជាធម្មតាការដែលយើងស្រឡាញ់គ្នាជាគូសង្សារឬក៏ជាភរិយាស្វាមីគឺការហួងហែងវាតែងមកជាមួយនឹងឯងតែហួងហែងហ្នឹងក៏វាជារសជាតិនៃសេចក្តីស្រឡាញ់ស្នេហាហ្នឹងមានការហួងហែងបើមិនហួងហែងម្នាក់ទៀតគេថាអត់ស្រឡាញ់បងតែដឹងបានអត់ហួងហែងបងអីចឹងទៅវាមានចឹងទៅទៀតអានឹងឯងក៏តើមានហួងហែងខ្លះទៅបានស្នេហាហ្នឹងវាមានរសជាតិតែប៉ុន្តែកុំពេកគឺណាកុំទៅដល់ថ្នាក់ដែលថាហួងហែងពេកវាដូចជាយើងអោបគ្នារឹតគ្នាខ្លាំងពេកអញ្ចឹងនោះវាធប់ទាំងហើមវារោអាទាំងហើមដកមិនបានណាហួងហែងពេកហ្នឹងវាអញ្ចឹងវាទៅជាបង្ករឿងទៅវិញហ្នឹងឯងហ្នឹងគឺកុំអ្វីអ្វីជ្រុលពេកតែពេកមិនបានទេតែមុំយើងមើលភាពការទាំងអស់ហ្នឹងហ្នឹងឯងចឹងពីព្រោះអាភាពតានតឹងក្នុងការរស់នៅជាមួយគ្នាកុំនិយាយត្រឹមតែថាជាដីប្រពន្ធដែលអ្នកដទៃពីណាពីណីមកជួបគ្នាស្រឡាញ់គ្នា
សំបីតែកូនបង្កើតជាមួយម៉ែឪយើងមើលមើលដល់ទៅថ្នាក់ដែលថាម៉ែឪហួងខែងពេកទៅចិត្តរបស់កូននោះថាបន់ឲ្យតែអាយុ8 10 50នឹងបែកចេញពីគាត់អាហ្នឹងទឹកចិត្តកូនដ៏ច្រើនក្នុងពិភពលោកហ្នឹងតែម៉ែឪហួងហែងពេកអត់ចង់នៅមួយគាត់ទេគាត់ណាអាហ្នឹងឯងហើយបើគេបើកសិត8ដណ្ដប់អាចថាមានសិតអីខ្លួនឯងដ៏ច្រើនអីអីអញ្ចឹងអាហ្នឹងចង់ទៅជួលផ្ទះនៅតែឯងអីណាណីអីអញ្ចឹងណាចង់ទៅនៅមួយមិត្តភក្តិអីណាណីអីអញ្ចឹងទៅម៉ៅអំពីម៉ែឪយើងដឹងហើយថាចង់ឲ្យកូនល្អហើយគាត់មានបទពិសោធន៍ក្នុងជីវិតមកអាមិនខុសអាមិនត្រូវអាមិនល្អអាមិនមិនល្អជួនកាលគាត់ស្មានផងទៅក្រែងលោវាអញ្ចេះក្រែងលោវាអញ្ចោះឲ្យកូនហ្នឹងវាຕົកចិត្តຕົកចិត្តក្នុងការដែលខ្លួនឯងសមាគមសែបគប់ស្គាល់មិត្តភក្តិនេះនោះអីអីចឹងទៅដល់តែម៉ែឪហ្នឹងមិនយល់សភាពការទឹកចិត្តរបស់កូននឹងក្រែងថាកូននឹងគ្រោះថ្នាក់ក្រែងតែកូននឹងចាញ់បោកគេក្រែងតែកូននឹងឯងមិនបានល្អខូចប្រឡូចជានេះជានោះដូចចឹងទៅហួងហែងខ្លាំងទៅកូននឹងទៅជាណាមិនចង់នៅជាមួយម៉ែឪទៅទៀតនឹងឯងបែកឃ្លាតអីចឹងទៅហ្នឹងខ្ញុំណាក្រន្តែលើកជាឧទាហរណ៍ទូទៅក្នុងភពលោកនឹងឯងត្រកខ្មែរយើងប្រទេសដែលកាន់ពុទ្ធសាសនាអីក៏ទទួលពុទ្ធសាសនាមកដោយច្រើនអញ្ចឹងទៅមិនសូវទេមិនសូវថាដូចថាដែលនៅលីវអីអីអញ្ចឹងទៅចង់បែកពីម៉ែពីឪអីទៅមិនសូវមានចិត្តវាមានប៉ុន្តែវាមិនមានអីតាមគ្នាទៅច្រើនតែបើស្រុកគេដតីដែលមានចាំយ៉ាងជួបផ្ទះនៅតែឯងក៏បានថាចិត្តកលែងធ្វើការអីចឹងទៅឬក៏ទៅនៅមួយមិត្តភ័ក្តិអីអីចឹងទៅប្រុសស្រីអីផងគ្នានឹងចឹងទៅចិត្តកលែងធ្វើការឬក៏កលែងរៀនកលែងអីណាណាចឹងទៅទៅតាមនឹងហើយដល់ទៅប្រទេសគេវាមានចឹងទៅវាជាគំរូទៅជាទម្លាប់ទៅកូនប្រុសស្រីមិនសូវបាននៅមួយម៉ែឪទេនឹងឯងអញ្ចឹងវាមានបញ្ហាហួងហែងពេកអញ្ចឹងប្តីប្រពន្ធក៏ចឹងដែរនឹងឯងមានការហួងហែងពេកអញ្ចឹងទៅវាទៅជាចង្អៀតចង្អល់តាមតឹងទៅទៅជាសេចក្តីក្រោតថ្នាំងថ្នាក់កើតឡើងទៅវិញនឹងឯងដល់អញ្ចឹងវាអាចធ្ងន់ធ្ងររហូតដល់ទៅនៅជាមួយគ្នាអត់បានទៀតផងបញ្ហាហួងហែងពេកក៏ណាហ្នឹងឯងកើតទៅជារឿងដែលថាមានការបែកបាក់គ្នាទៅអញ្ចឹងបានយើងត្រូវតែយល់ដឹងតាមហ្នឹងទៅការដែលយើងហួងហែងហ្នឹងក៏វាអាចមានប្រសិទ្ធភាពខ្លះណាហ្នឹងឯងដែលអាចថាឲ្យនៅជាភរិយាស្វាមីអីរបស់យើងនឹងឯងចឹងតែអាចថាក្នុងនាមជាភរិយាស្វាមីមានការគោរពមានការកោតក្រែងមានការខ្លាចញញើតអីចឹងទៅថាជាភរិយាស្វាមីហើយនឹងឯងចឹងទៅការដែលហួងហែងនឹងវាអាចជួយទប់ជួយទាញអីធ្វើឲ្យ
មានការគោរពមានការកោតខ្លាចអីអីចឹងទៅប៉ុន្តែមិនមែនមានប្រសិទ្ធភាពទាំងស្រុងទេគណៈនឹងឯងគឺយើងត្រូវយល់ត្រូវយល់វៃវៃវាមានការពិតសម្រាប់ឲ្យយើងទទួលយកបាននៅក្នុងការពិតហ្នឹងយើងត្រូវរៀនយកទីពឹងនៅត្រង់បញ្ញាដែលសិក្សាការពិតនឹងផងអាហ្នឹងជាទីពឹងខ្លួនយើងទាំងព្រោះបញ្ញាដែលយល់ដឹងរបស់យើងត្រូវសិក្សាទៅលើការពិតយើងមិនអាចផ្ញើទីពឹងរបស់យើងទៅលើអ្នកដតីទៅទាំងស្រុងចឹងទៅមានប្តីក៏ពឹងប្តីទាំងស្រុងទាំងជីវិតខ្លួនឯងហ្នឹងដូចថាមិនអាចរស់នៅដោយខ្លួនឯងមិនអាចមានធัวមានអាមានការចេះដឹងពិចារណាយល់អីសម្រាប់ជាទីពឹងរស់នៅខ្លួនឯងអីគឺកុំឲ្យតាទេអញ្ចឹងណាកុំឲ្យមោខៈអញ្ចឹងទេគឺត្រូវមានធัวជាទីពឹងដើម្បីបានធัวជាទីពឹងនឹងឯងបាននិយាយពីអភិន្នហបច្ចវេកណៈ5យ៉ាងនេះអានឹងជួយរំលឹកដាស់តឿនសម្រាប់ជីវិតរបស់យើងនឹងកុំឲ្យយើងចេះតែសង្ឃឹមទៅលើរបស់មិនទៀងអញ្ចឹងបានចេះថាជារាជាធម្មតាព្យាធិជាធម្មតាមរណៈជាធម្មតាព្រាត់ប្រាសជាធម្មតានិងសត្វលោកប្រព្រឹត្តទៅតាមកម្មមិនមែនកម្មអ្នកដទៃទេកម្មខ្លួនយើងអានឹងឯងដល់យើងបានពិចារណារឿយរឿយទៅបានថាយើងអាចចេះតែពឹងគ្នាទៅបានទេនឹងឯងចឹងវាមានការព្រាត់ប្រាសយ៉ាងណាព្រាត់រស់ព្រាត់ស្លាប់អីនឹងយ៉ាងម៉េចទៅត្រូវតែពិចារណាហើយមានទីពឹងសម្រាប់ខ្លួនឯងនឹងឯងដូចភាសាយើងក្នុងលោកនឹងថាកុំឲ្យដូចថាបេះដូងរបស់យើងនឹងវាប្រគល់ឲ្យទៅគេទាំងអស់លីងអត់មានទុកសម្រាប់ការរស់នៅរបស់ខ្លួននោះណានឹងឯងគឺត្រូវតែមានមួយចំណែកដែលអាចរស់នៅបានហើយនឹងសាងទីពឹងសេចក្តីសុខស្ងប់ដីស្រឡាញ់ដីស្នេហាយើងតែងតែមានការប្រគល់ឲ្យគ្នាចឹងឯងដោយស្មោះត្រង់ចឹងទៅប៉ុន្តែត្រូវទុកសម្រាប់យើងរស់ត្រូវទុកសម្រាប់ណាដែលយើងមានការជួយខ្លួនឯងមានច្រកសម្រាប់ខ្លួនឯងនឹងគឺនៅក្នុងប្រពុតរិកាគឺខ្លួនយើងដែលអាចជួយខ្លួនឯងបានជាទីពឹងសម្រាប់ឲ្យយើងនឹងឯងរស់នៅបានហើយនឹងមានសេចក្តីសុខសានតទៅបានវាសំខាន់ផ្លូវចិត្តសន្តានយើងនេះឯងគ្រប់អង្គគ្រប់គ្នាមានចិត្តហ្នឹងសេចក្តីសុខវានៅនឹងចិត្តហ្នឹងវាចិត្តយើងសុខគឺជីវិតហ្នឹងវាសុខហើយនឹងឯងតែយើងមានចិត្តហ្នឹងយើងត្រូវតែយល់ដឹងថាសេចក្តីសុខនៃជីវិតរបស់យើងវានៅនឹងចិត្តហ្នឹងចឹងបានយើងណាមុំណាមុំទៅតាមនឹងចឹងព្រោះអាការហួងហែងវាអត់មានប្រសិទ្ធភាព 100% ទេនឹងឯងចឹងចឹងទៅវាទៅជាមានការលួចលាក់អីដោយប្រការផ្សេងផ្សេងទៅទៀតចឹងទៅនឹងឯងដែលយើងអាចនឹងតាមដានតាមដឹងអីសពគ្រប់នឹងឯងតម្រំតែដឹងរឿងក៏វាយើង
ត្រូវលំបាកទៅតាមរឿងទាំងអស់ហ្នឹងចឹងឯងចឹងរឿងក្នុងជីវិតហ្នឹងចឹងគឺយើងមិនអាចផ្ញើក្តីសុខរបស់យើងទៅនឹងរបស់ខាងក្រៅទៅនឹងអ្នកដតីអ្វីអ្វីទៅសពគ្រប់ទាំងអស់ទេហ្នឹងគឺរំលឹកទូទៅទាំងអស់គ្នានឹងឯងចឹងប៉ុន្តែចឹងបានសម្រាប់បងប្អូនកូនចៅហ្នឹងត្រូវតែពិចារណាឲ្យឃើញអញ្ចឹងហើយអាការដែលមិនទៀងទាត់នឹងទាំងអ្នកដតីណែក៏មិនអាចថាគ្រប់គ្រងសភាពការក្នុងលោកនឹងបានទេសំបីតែខ្លួនឯងនឹងក៏មិនអាចគ្រប់គ្រងបានទៅហើយតម្រំតែសភាពការនៃលោកខាងក្រៅនៃជីវិតរបស់យើងទៀតនោះយើងមើលសំបីតែក្នុងលទ្ធិសាសនាដតីដែលថាព្រះជាម្ចាស់ព្រះអតិទេពប្រព្រំជាអ្នកសាងលោកប៉ុន្តែមានប្រព្រំនឹងមកធ្វើឲ្យសត្វលោកនឹងដូចប្រព្រំទាំងអស់គ្នាបានទេថាជាប្រព្រំល្អណានឹងឯងអញ្ចឹងឲ្យសត្វលោកនឹងតាមបំណងប្រាថ្នារបស់ព្រំទៅបានទេមើលមនុស្សខូចមនុស្សអាក្រក់នឹងច្រើនជាមនុស្សល្អអញ្ចឹងយើងទៅបន្ទោសព្រំមកមកពីព្រំបង្កើតអាសភាវៈអាក្រក់នឹងឲ្យសត្វលោកពិតជាអ្នកបង្កើតសត្វលោកមែនទៅបង្កើតរាគៈទោសៈមោហៈមកឲ្យសត្វលោកធ្វើអីអានឹងប្រសិនបើមានអ្នកសាងលោកចឹងតែតែរាគៈទោសៈមោហៈនេះគឺតាមសច្ចធម៌ដែលព្រះពុទ្ធត្រាស់ដឹងសម្ដែងមកពុទ្ធបរិស័ទយើងក៏មានបញ្ញាយល់ដឹងមិនមែនណាធ្វើឲ្យណាទេនេះវាជាទោសរបស់វត្តដាក់វត្តដាក់ហ្នឹងគឺជាខ្សែជីវិតរៀងរៀងព្រះអង្គរៀងរៀងខ្លួនហ្នឹងណាហៅថាវត្តដាក់ហ្នឹងកុំគិតថាវត្តដាក់ហ្នឹងជាពិភពលោកនៃការរស់នៅផែនដីចក្រវាលអីណាហ្នឹងវាជាឱកាសសលោកទេដែលនិយាយពីសង្ខារលោកនេះគឺវត្តដាក់វត្តដាក់ហ្នឹងគឺកិលេសនាំឲ្យមានកម្មកម្មនាំមានវិបាកហ្នឹងឯងចឹងអបរំវិបស្សនាបានឃើញវត្តដាក់ហ្នឹងឯងសូនតទេចាមនុស្សសត្វបុគ្គលទេវតាមានតែកិលេសនាំឲ្យកើតកម្មកម្មនាំឲ្យមានវិបាកអញ្ចឹងគឺរាគៈទោសៈមោហៈដែលនាំឲ្យប្រព្រឹត្តអកុសលកម្មនេះគឺអត់មានបន្ទោសទេវតាប្រអិនប្រព្រំណាហើយដល់ទៅមានវិបស្សនាមិនទាំងបន្ទោសខ្លួនឯងផងពីព្រោះយើងអត់បានសាងកិលេសនិងរាគៈទោសៈមោហៈនឹងឲ្យខ្លួនឯងណាដោយព្រះអង្គលីមៀលអីចឹងដែលមិនទាន់បានជួបព្រះអង្គកັບសម្លាប់នោះអីអីទៅចោលខ្មាំងអីសពគ្រប់ទាំងអស់ហ្នឹងតែដល់ទៅបានជួបព្រះធัวអប់រំចម្រើនទធិឥន្ទ្រីពលៈពោជិង្គៈអស់រាគៈទោសៈមោហៈទៅជាព្រះអរហន្តល្អសឹងអីអស់ហ្នឹងចឹងបានថាយើងបន្ទោសអ្នកណាមើលបើវានៅលើលោភៈទោសៈមោហៈទេនោះចឹងគឺយើងត្រូវយល់អំពីសភាពនៃបាបអកុសលហ្នឹងវាមានអញ្ចឹងដែលនាំឲ្យមានការប្រព្រឹត្តមិនល្អក្នុងលោកនេះហ្នឹងឯងហើយរឿងច្បាប់ក្នុងលោកអាហ្នឹងគេដាក់ទោសតាន់ទៅតាមហ្នឹង
នឹងឯងតាំងតែអំពីបងពីនៃដាក់ពន្ធនាគាររហូតប្រហារជីវិតអីអីចឹងទៅប៉ុន្តែទៅតាមផ្លូវពុទ្ធសាសនាដែលយើងត្រូវទទួលយកមកបប្រតិបត្តិអប់រំចិត្តគឺត្រូវតែសន្តោសប្រោសប្រណីអធិស្ឫយឲ្យអភ័យនឹងឯងទាំងអានឹងតាមផ្លូវចិត្តណាហើយតាមផ្លូវវិន័យក៏មានច្បាប់របស់វិន័យចឹងទៅទៀតទៅក៏ស្ថិតនៅក្នុងសន្តោសប្រោសប្រណីអធិស្ឫយឲ្យអភ័យក្នុងប្រតិយចឹងប៉ុន្តែមានច្បាប់ក្នុងវិន័យនឹងឯងសម្រាប់បព្វជិតនឹងគុណចាស់ក៏បានជ្រាបទៅតាមនឹងគឺការដែលយើងត្រូវបានយល់ចំពោះរឿងហេតុផលនៅក្នុងជីវិតនឹងអញ្ចឹងនៅក្នុងសេចក្តីដែលថារឿងរាវក្នុងលោកនេះវាអត់មាននៅលើអ្នកណាដែលថាខ្លាំងពូកែដែលអាចប្រកាសឡើងថាអាចគ្រប់គ្រងស្ថានភាពពិភពលោកឲ្យបានសុខសន្តិភាពអីឲ្យចម្រើនផ្លូវសេដ្ឋកិច្ចអីអីទីបំផុតអ្នកនោះឯងកំពុងតែខកចិត្តវាអត់មានសមត្ថភាពជាមួយនឹងលោកនេះទេដែលយើងពិចារណាអញ្ចឹងចង់បញ្ជាក់ឲ្យឃើញថាអ្វីអ្វីគឺស្ថិតនៅលើហេតុតើណាស់ស្ថិតនៅលើហេតុដែលជាសង្ខារធម៌ហើយសត្វលោកវាតាកទួងនឹងវិបាកកម្មរបស់ខ្លួនត្រូវទទួលអត្ថារម្មជាទីស្រឡាញ់ពេញចិត្តល្អល្អយ៉ាងណាឬអនិច្ចថារម្មត្រូវទទួលអារម្មណ៍មិនល្អយ៉ាងណាយ៉ាងណាគឺត្រូវរស់នៅដោយវិបាកាធម្មាមកផ្នែកនៃជីវិតសັບតុកបានអ្វីល្អមិនល្អអីនឹងឯងចឹងមានក្រជាឈឺអីហ្នឹងវាមកផ្នែកនៃជីវិតក៏ប៉ុន្តែយើងមានសិទ្ធិក្នុងការរៀបចំជីវិតរបស់យើងអត់ឃ្លានមានក្រឈឺជាអីនឹងយ៉ាងណាគឺថាត្រូវតែរស់នៅឲ្យបានល្អក្នុងមាគ៌ានៃជីវិតនឹងឯងមួយថ្ងៃពីរថ្ងៃរស់នៅដែលមានសេចក្តីល្អនឹងវាប្រសើរជាងរស់នៅអស់រយនៃឆ្នាំដែលមិនបានប្រព្រឹត្តល្អឲ្យខ្លួនឯងអានឹងវាតល់តែមានសតិសម្បជញ្ញៈមកគ្រប់គ្រងការរស់នឹងអញ្ចឹងគឺការរស់នៅនឹងបានល្អហើយយើងមិនអាចថាទៅធ្វើបាបទៅធ្វើអាក្រក់អីហើយសង្ឃឹមថាបានរស់នៅរហូតទៅទេចឹងគឺអត់មានទេត្រូវស្លាប់ទៅបំណំយកនៅបាបកម្មពីវិរិយជាប់ទៅជាមួយនឹងឯងអញ្ចឹងយើងលះបង់នៅការប្រកាន់ហួងហែងតាមដែលយើងបានយល់ដឹងហ្នឹងហ่ะហ្នឹងឯងយើងស្លាប់ទៅយើងនៅហួងហែងអ្នកណាបាននឹងឯងយើងអរគុណបុណ្យហើយអរគុណមេត្តាបិតាដែលបានចិញ្ចឹមបីបាច់ថែរក្សារហូតមកយើងមានកិច្ចការងារដើម្បីយើងចិញ្ចឹមជីវិតខ្លួនឯងបានហ្នឹងវាមិនមែនយើងចេះចិញ្ចឹមជីវិតខ្លួនឯងតាំងតែពីនៅក្នុងផ្ទៃតាំងតែទើបតែប្រសូតអីមកឯណាហ្នឹងគឺថាបានការចិញ្ចឹមបីបាច់មើលថែនឹងមកគឺថាគុណនឹងឯងគឺនៅតែជាគុណគឺសេចក្តីល្អអញ្ចឹងយើងកុំគិតថាតបស្នងសងរួចអីអត់ទេតបស្នងសងជាបុណ្យរបស់យើងតាំងចិត្តជាបុណ្យដឹងគុណនឹងចឹងទៅប៉ុន្តែគុណរបស់ម៉ែឪយើងមិនអាចទៅលុបបំបាត់បានទេមិនមែនដូចយើងជាពាក់ប្រាក់គេយើងសងអីណានេះគឺថាគុណគឺសេចក្តីល្អនៅក្នុងមាតាបិតាពិតមែនតែប្រើពាក្យថាតបស្នងក៏ដោយគ្រាន់តែថាជាការដែលយើងបានបំពេញនៅសេចក្តីល្អក្នុងចិត្តរបស់យើងនឹងជាការតបស្នងក៏ដោយថាគាត់ហៅយើងកូនណាថាបាទចាស់អីចឹងតែប៉ុណ្ណឹងទេការដែលឆ្លើយតបហ្នឹងគឺបានដេកថាបំពេញសេចក្តីល្អកតញ្ញូតាធัวក្នុងចិត្តរបស់យើងតែគុណក្នុងម៉ែឪយើងមិនអាចទៅលុបបានទេណាមិនថាចម្ពាក់បាយគាត់ប្រមាណសងកមួយតោនឬក៏ចម្ពាក់ទឹកដោះ
សងប្រាក់1000 10000ដុល្លារអីបានទេអានឹងគេហៅថាមគ្គរមិលគុណចឹងហ្នឹងឯងវាចូលនៅក្នុងផ្លូវចិត្តរបស់យើងក្នុងបំណងដើម្បីលុបគុណគាត់កុំឲ្យជាពាក្យតេតិនអីដោយតោស័កដោយតោមណោះអីចាំទៅវិញទេបើសម្មាទិដ្ឋិអត់ទេនឹករលឹកឃើញគុណរបស់គាត់តណាមានតែសុបាយអត់ចង់ឲ្យរួចអត់ចង់ឲ្យអស់អីទេមានតែសុបាយសុបាយនៅពេលដែលនឹកឃើញគុណនឹងឯងទេហើយក៏យើងសុបាយនឹងការគោរពថ្វាយបង្គំអំពះបូជាចិនបីបាច់មើលថែផ្លូវកាយផ្លូវចិត្តជាពិសេសផ្លូវចិត្តយើងធ្វើបន់ចម្រើនបជនស្រោចស្រពតគុណវេរីអីហ្នឹងគឺជាតំណាងទឹកចិត្តរបស់យើងទេទឹកចិត្តយើងដូចជាអប់ទៅដោយផ្កាម្លិះផ្កាឈូកមានក្លិនក្រអូបហ្នឹងគឺជាតំណាងនៃកតញ្ញូតាធម៌តំណាងនៃសន្តានចិត្តរបស់យើងដែលមានសិលល្អក្នុងភាពជាមនុស្សទេវោគឺណាយើងជាកូនហ្នឹងជាទេវតាមេដាបិតាយើងនឹងជាប្រព្រំចឹងទៅក្នុងន័យចឹងណាដែលយើងត្រូវរស់នៅបានសុបាយចិត្តព្រោះបានធ្វើបន់ជាមួយនឹងព្រះរបស់យើងនៅនឹងផ្ទះអាហ្នឹងគឺការដែលយើងរៀបចំជីវិតរស់នៅបានល្អហើយយើងដឹងគុណមេដាបិតាដឹងគុណបន់ដែលបានឲ្យជីវិតយើងនៅរស់យើងមិនមែនរស់នៅដើម្បីហួងហែងលោកនេះទេត្រូវតែដាស់តឿនខ្លួនឯងចឹងពីព្រោះអីពីព្រោះលោកនេះអត់មាននរណាហួងហែងបានទេមានតែម្យ៉ាងគាត់គឺរៀនដឹងលោកនេះតាមសេចក្តីពិតនឹងឯងទេដែលអាចបានទៅជាបណ្ឌិតបានទៅជាព្រះអរិយៈហ្នឹងគឺចូលសាលាសិក្សាអំពីលោកនេះមានព្រះពុទ្ធអង្គជាបរមគ្រូហើយឋានៈនេះគឺឋានៈបរិញ្ញាដោយញាតបរិញ្ញាដឹងនាមរូបព្រមទៅដោយបច្ច័យតៃរណៈបរិញ្ញាឃើញលោកនេះមានការប្រែប្រួលមិនទៀងទាត់ហើយនឹងបហាណៈបរិញ្ញាប្រតិបត្តិដោយបរិញ្ញាខ្លួនឯងនឹងឯងលះបង់ការប្រកាន់ហួងហែងឲ្យអ្វីអ្វីនឹងប្រព្រឹត្តទៅតាមសេចក្តីពិតនឹងឯងចឹងមិនបទងប្រទៀងចាប់យកជារបស់យើងណាស់ហើយថានេះជាអញនេះជារបស់អញនឹងក៏កំពុងតែយំកំពុងតែសោកសៅនឹងគ្មានទេគ្មានអញគ្មានរបស់អញអីជាមួយនឹងលោកនេះបានទេទាំងមានតែការហួងហែងជាហេតុនៃសេចក្តីទុកតែប៉ុណ្្នឹងទេមហាសិទ្ធិក៏ដែរណាមិនមែនថាអូគាត់សុខសប្បាយអានឹងវាគ្រាន់តែថាជួនកាលគាត់រៀបចំខាងក្រៅខាងក្រៅបង្អួតបង្អោពិភពលោកទេខាងក្នុងរបស់ចិត្តយ៉ាងណារបស់គាត់នឹងគឺនៅតែមានការចង្អៀតចង្អល់នៅតែមានបញ្ហាខ្វាយខ្វល់អញ្ចឹងសំបីតែទ្រព្យសម្បត្តិប៉ុណ្្នឹងក៏មិនមែនឲ្យគាត់ឆ្អែតនឹងបញ្ហាទុកមួយហ៎ហើយបញ្ហាដែលមិនបានអប់រំចិត្តនឹងតោះមហាតោះនឹងឯងមិនអស់តោះទេណាតោះនឹងបងប្អូនតោះនឹងញាតមកសុំខ្ជិលុយខ្ជិលមិនដែលសងឈប់ឲ្យតោះគ្នាតែបងប្អូនបង្កើតនឹងតែជាមួយម៉ែឪនឹងក៏មានរឿងតោះគ្នាមិននិយាយរួគ្នាកាត់កាល់គ្នាក៏តែមានដែររឿងទុកលំបាកផ្លូវចិត្តខាងក្នុងនឹងគឺមិនយកមកប្រៀបជាមួយគ្នានឹងបងប្អូនកូនចៅយើងដែលមានទ្រព្យសម្បត្តិរស់នៅលំមលំមប៉ុន្តែរោគសេចក្តីសុខទៅតាមគុណធម៌ដែលអប់រំតាមផ្លូវចិត្តនឹងឯងចឹងរឿងនេះត្រូវយល់ណាលោភៈរបស់មនុស្សយើងណាវាសាងរឿងខ្វល់ឲ្យខ្លួនឯងនឹងគឺថាមិនត្រឹមតែមកជាតិទេដែលដោះរឿងខ្វល់ដែលកើតមកពីលោភៈខ្លួនឯងហ្នឹងណា
ដោះមិនរួចនឹងឯងចឹងលោកភៈសាងតែមួយរឿងដោះស្រាយមួយជាតិមិនទាំងរួចផងត្រូវតែដោះក្នុងនរកក្នុងប្រែតអីទៀតហ៎ដោយនួនមាននប់ដែលទៅបទុះព្រះនាងបលវណ្ណាមើលសាងតែមួយរឿងមួយផ្លេតហ្នឹងចឹងដោះស្រាយមួយជាតិអត់រួចទេត្រូវតែដោះស្រាយសងបំណុលកម្មពីវិរៈក្នុងនរកហើយប្រមាណជាតិតទៅទៀតមើលអានឹងក្រន្ធលោភៈមួយរឿងហើយចូលតន្រំតែលោភៈច្រើនរឿងន្រំតែរឿងរបស់តោសៈទៀតន្រំតែរឿងរបស់សេចក្តីល្ងង់ទៀតបញ្ហាស្មុគស្មាញណាជីវិតនោះយើងនឹងអត់ធួបានទេចឹងអត់ធួបានទេយើងចេះតែទៅពឹងអាសេចក្តីសុបាយរីករាយជាមួយរបស់ក្នុងលោកនឹងគឺពឹងបានទេជួយបានទេបងទាំងអស់នឹងនោះពីព្រោះអីពីព្រោះបញ្ហាវានៅក្នុងចិត្តរបស់យើងណែដែលគេលេះវាគ្រប់គ្រងម្ល៉េះហើយវាបោកឲ្យយើងវិញវាន់សັບគ្រប់យល់ច្រឡំទៅក្នុងអវ័យអវ័យដោយថាមិនស្អាតក៏ថាស្អាតមិនទៀងក៏ថាទៀងជាទុកក៏ច្រឡំថាសុខជាអនត្តាអាស្រ័យបច្ច័យកើតឡើងប្រព្រឹត្តទៅតាមធម្មនិយមក៏ថាជាខ្លួនជារបស់ខ្លួនវិញវាន់អស់អញ្ចឹងគឺបញ្ហាច្រើនណាស់លោភៈនាំរឿងរាប់មិនអស់អញ្ចឹងទៅគឺត្រូវលំបាកលំបិនហត់នឿយដោះស្រាយបញ្ហាលោភៈនឹងឯងទាំងលំបាកផ្លូវកាយទាំងលំបាកផ្លូវចិត្តហេមលហាមហេមលហាមស្លាប់ទៅគឺអត់មានទេគឺលោភៈនឹងវានាំឲ្យកើតកម្មកម្មនឹងឯងសាងភពជាតិកំណើតថ្មីយើងត្រូវជាទាសៈបំរើអត្តភាពនឹងទៀតអញ្ចឹងទៅហើយអស់មកជាតិនឹងទៀតខាតទុនហ្នឹងឯងដែលឥឡូវយើងបានកើតមកជាមនុស្សហ្នឹងយើងមានកុសលវិបាកហ្នឹងជាដើមទុនហើយណាសម្រាប់អភិវឌ្ឍផ្លូវចិត្តចូលមករកពធូរហើយបានសុខស្ងប់ត្រជាក់ដោយថាក្តៅយើងបើកកង្ហារឬដាក់ម៉ាស៊ីនត្រជាក់អីចឹងណាអានឹងឯងជាដើមទុនដែលយើងបានកើតមកជាមនុស្សជួបនឹងសាសនាហ្នឹងយើងត្រូវសាងភាពត្រជាក់សម្រាប់ចិត្តសន្តានរបស់យើងដែលយើងមានធัวតិចខាងក្នុងអញ្ចឹងទៅយើងផ្ដាល់ធัวតិចឲ្យទៅអ្នកដតីទៅយើងក៏ត្រូវតែមានស្មារតីពឹងលើបុណ្យរបស់យើងផងដែរនឹងឯងភិយាស្វាមីអីហ្នឹងចឹងយើងមានបាបកម្មពីវិរិយមកដូចនាងអិសិទាស័យអញ្ចឹងកុំនិយាយថាយើងនឹងខុសខូចខាតរឿងអីល្អដូចទាស័យបំរើម្ចាស់អញ្ចឹងប្រពន្ធណាទៀតកូនសិទ្ធីទៀតមិនមែនកូនអ្នកស្រែមកពីណាអ្នកក្រអីមកពីណាទេកូនសិទ្ធីដូចតែគ្នាប៉ុន្តែមកបំរើប្តីដូចទាស័យបំរើម្ចាស់គោរពពុកម្ដាយក្មេកដូចជាគោរពទេវតាប៉ុណ្ណឹងបានតែប្រមាណខែអត់ដល់កន្លះឆ្នាំផងហ្នឹងឯងប្តីថាអត់ចេះនៅជាមួយនាងអិសិទ្ធីទាស័យហ្នឹងឯងទៅជាប់បាបកម្មខ្លួនឯងមកដែលវាមានទោសកាមេសមិច្ឆាចារៈវិជាតមុនខ្លួនឯងជាប្រុសទេចឹងហ្នឹងឯងកើតជាកូនជាងមាសហ៊ឺហានឹងរូបសម្បត្តិប្រកាសក៏ប្រព្រឹត្តខុសក្នុងកាមទៅម្ល៉េះវាត្រូវជាប់បាបកម្មរហូតត្រឡប់មកទទួលនៅវិបាកកម្មនឹងខ្លួនឯងហ្នឹងឯងហើយចាំទៅក៏នាំទៅឲ្យពុកម្ដាយវិញទៅមានស្វាមីក្រោយទៀតណាបានពេលវេលាប្រហែលពាក់កដាលអ្នកមុនហ្នឹងហើយគេអត់ចេះស្រឡាញ់ទៀតដល់តែថ្នាក់ថាឪពុកនឹងទៅយួរអ្នកសូមទានមកធ្វើជាប្តីរបស់កូននឹងអ្នកសូមទានអត់ចេះនៅជាមួយបានតែកន្លះខែសូមអាសលៀកបំពាក់ដើរសូមទានគេនឹងទៅវិញហ្នឹងហើយមើលប
ុន្តែវាមិនមែនជារឿងអាក្រក់ក្នុងកិច្ចប្រពន្ធនឹងសម្រាប់អិសិទ្ធិស័យណាវាទៅជាឱកាសល្អដែលអិសិទ្ធិស័យនឹងឯងបានជួបនឹងព្រះនាងជីអ្នកតតតាថេរីជ្រះថ្លាធ្វើបន់រឿយរឿយទៅមានចិត្តបង្អោនទៅសាងព្រះភ្នោះទៅមានច្រកសម្រាប់រស់រស់ហើយគឺថាអស់អាសវៈកិលេសពីចិត្តសន្តានទៀតជាជាតិចុងក្រោយមើលមើលទៀតត្រូវខ្យល់លោកលោកធัวបោកបក់វួរវឹកដែរហ្នឹងហើយជាតិចុងក្រោយហ្នឹងឯងចឹងគឺវាមិនមែនជារឿងអាក្រក់អីណាវាទៅជាដូចថាអរគុណប្តីទាំង3មុនហ្នឹងឯងដែលបាននៅហួងហែងខ្លួនឯងដែលធ្វើឲ្យខ្លួនឯងមានសេរីភាពមកបួសបានហើយអស់អាសវៈកិលេសរលឹកជាតិបានទៀតដឹងរឿងបាបកម្មរបស់ខ្លួនហ្នឹងចឹងបានសេចក្តីនេះវាមានរឿងរ៉ាវច្រើនស្រាប់គ្រប់គ្រាន់តែលើកមកប៉ុណ្ណឹងដើម្បីថាកាលណាបើយើងប្រព្រឹត្តទៅតាមកម្មរៀងខ្លួនអញ្ចឹងយើងប្រើតែធัวហួងហែងអត់បានទេនឹងឯងហួងហែងខ្លាំងទុកខ្លាំងទៅតាមនឹងទៀតដូចជាយកដាវលំពេងមកចាក់ដើមទ្រូងខ្លួនឯងអញ្ចឹងទៅវិញទេអញ្ចឹងបានយើងត្រូវយល់ដឹងពីការពិតនៃជីវិតនឹងផងនឹងឯងដែលក្នុងចំណុចដែលថាការពិតក្នុងលោកនេះគ្មានប្រអិនប្រព្រំព្រះអតិទេព្រះជាម្ចាស់ណាមកគ្រប់គ្រងហួងហែងបានទេវាស្ថិតនៅក្នុងការមិនទៀងមានសេចក្តីប្រែប្រួលជាធម្មតានឹងឯងចឹងនឹងទោះជាអ្នកពូកែពិភពលោកគ្រប់គ្រងពិភពលោកពីគ្រប់គ្រងរឿងសេដ្ឋកិច្ចយ៉ាងណាឬក៏ថាប្រកែប្រកាន់អញ្ញរបស់អញ្ញមិច្ចមេរាធិរាជក៏ដោយនឹងឯងក៏មិនអាចគ្រប់គ្រងខ្លួនឯងបានដែរទូសីមេទៀតចយ័តព្រឹបធ្លាក់នរកតែខ្លួនឯងហ្នឹងចឹងគឺអត់មានណាណាដែលខ្លាំងដែលពូកែអីទេហើយពុទ្ធព្រះអង្គព្រះអង្គមិនបានមកអះអាងថាតថាគតអាចគ្រប់គ្រងសង្ខារបានទេតែព្រះអង្គមិនចាប់មិនប្រកាន់ព្រះអង្គលេងដូច្នេះដូចភ្លើងអញ្ចឹងក្តៅតែភ្លើងទៅដល់តែព្រះអង្គមិនចាប់មានលលាអីព្រះអង្គហើយព្រះអង្គទូមានព្រានបដៅកូនបុត្រធីតារបស់ព្រះអង្គយើងហ្នឹងណានឹងឯងទាំងឲ្យដឹងថាសង្ខារធัวនឹងវាជារបស់ក្តៅអានឹងដែលព្រះអង្គសម្ដែងក្នុងអតិតបរិយាយសោតចឹងទៅឬក៏ត្រូវព្រះអង្គប្រកាសថាមិនទៀងក៏មិនទៀងទៅជាទុកក៏ជាទុកទៅហើយរបស់ណាមិនទៀងជាទុកមានសេចក្តីប្រែប្រួលជាធម្មតាត្រូវអ្នកទាំងអស់គ្នាត្រូវអ្នកទាំងឡាយដឹងថារបស់នឹងមិនមែនរបស់យើងនឹងឯងមើលរបស់ណាមិនទៀងគេណារបស់ណាមិនទៀងរបស់នោះឯងវាជារបស់នៃសេចក្តីទុកវាជារបស់នៃការប្រែប្រួលគេមានម្ចាស់គេអញ្ចឹងណាដូច្នេះត្រូវឃើញតែរបស់នោះវាមិនមែនរបស់យើងពីព្រោះវាមានការប្រែប្រួលជាម្ចាស់វាមានការមិនទៀងជាម្ចាស់នឹងឯងវាដូចជាយើងមិនហួងហែងមិនទុកចិត្តមនុស្សដែលមិនស្មោះត្រង់ជាមួយយើងហ្នឹងឯងទៅនៅពេលដែលយើងដឹងថាអ្នកហ្នឹងមិនស្មោះត្រង់ហួងហែងវាមានហើយបើយើងនិយាយតាមរឿងណាប៉ុន្តែអានេះនិយាយដល់ដំណាក់កាលដែលថាបែកបាក់លែងលះគ្នាហើយ
នឹងឯងរៀងខ្លួនមានសិទ្ធិរៀងខ្លួនឧបមាដល់ប្តីប្រពន្ធយើងក៏អាចមានអ្នកដតីផ្សេងទៀតដូចថាប្រពន្ធក៏អាចថាត្រូវមានប្តីបានទៀតមានសិទ្ធិអញ្ចឹងប្តីក៏អាចមានប្រពន្ធណានៃអីទៅណានៃអីទៀតក៏បានអានឹងគឺវាដល់ថ្នាក់ដែលថាលែងមានសិទ្ធិអីទៅហួងហែងគ្នាបានហើយអញ្ចឹងណាអានឹងគឺការដែលត្រូវលែងលះគ្នានឹងពុទ្ធព្រះអង្គទ្រង់លើកយកមកប្រកាសក្នុងវិបស្សនាទាំងគណៈដល់ទៅថ្នាក់សង្ខារូបេខាញាតណាវិបស្សនានឹងឃើញសង្ខារធัวនឹងអញ្ចឹងដល់ទៅថ្នាក់ដែលថាត្រូវលែងលះគ្នាដាច់ស្រេចហើយអញ្ចឹងអានឹងគឺមកពីឃើញសង្ខារធัวនឹងគេមានម្ចាស់របស់គេណានឹងឯងហើយមានម្ចាស់របស់គេនឹងឯងបានប្រធัวនឹងប្រៀបខ្លែងនឹងប្រៀបត្រង់ដែលថាដូចជាភិយាស្វាមីដែលឃើញថាទាំងសងខាងនឹងណាណាមួយក៏បានដែរដែលថាបត់ចិត្តយើងនឹងឯងហើយក៏ទៅមានអ្នកផ្សេងអ្នកថ្មីអីអីទៀតចឹងទៅរហូតដល់ទៅសម្រោះសម្រួលគ្នាអត់បានទេក៏ត្រូវបែកបាក់គ្នាលែងលះគ្នានឹងហើយប្រធัวលើកន្លែងនោះលើកត្រង់ដែលថាសង្ខារូបេខាញាតនឹងកន្លែងនឹងហើយតើមានកន្លែងនឹងចាស់ខ្លាទៅបានចូលទៅក្នុងវត្តឋានគិមេនីវិបស្សនាគឺសង្ខារូបេខាញាតដែលចាស់ខ្លានឹងមួយកណាហើយមានដែលប្រព្រឹត្តទៅនៅក្នុងអនុឡោមញាតណាទាំងអនុឡោមញាតហើយនឹងកោតត្រភូញាតនឹងឯងគឺញាណ3នឹងជាឈ្មោះនៃវុទ្ធានគិមេនីវិបស្សនាគឺបានន័យថាវិបស្សនាដែលត្រូវចេញពីលោកនេះគឺថាបើកទ្វារចូលកាន់ព្រះនិព្វានទ្វារគឺអរិយមគ្គប៉ុន្តែវិបស្សនាអ្នកបើកទ្វារអរិយមគ្គនឹងចូលកាន់ព្រះនិព្វានអានឹងគឺហៅថាវុទ្ធានគិមេនីវិបស្សនាគឺវិបស្សនានឹងវាត្រូវវិលត្រឡប់ចេញពីលោកនេះចូលកាន់ព្រះនិព្វាននឹងគឺចាប់ផ្ដើមពីសង្ខារូបេខាញាណដ៏មានកម្លាំងនឹងព្រៀបអញ្ចឹងដូច្នេះយើងយកសេចក្តីនឹងមកទាំងមកដើម្បីបានជាបទពិចារណាវាមិនមានអានុភាពខ្លាំងអីដោយវិបស្សនាមែនប៉ុន្តែយើងយកសេចក្តីទាំងអស់នឹងទាំងមកដើម្បីយើងបានជាពធัวជាមលប់ដ៏ជាជាផ្លូវចិត្តសន្តានរបស់យើងយើងត្រូវដឹងថាអ្វីអ្វីដែលមិនទៀងជាទុកមានការប្រែប្រួលជាធម្មតារបស់នោះមិនមែនរបស់យើងអញ្ចឹងទៅវាដូចជាយើងដកចិត្តគេហៅថាដកចិត្តនឹងឯងដកចិត្តអំពីមនុស្សដែលមិនស្មោះត្រង់នឹងយើងនឹងឯងមិនចំពោះទៅភិយាស្វាមីទេដូចថាមិត្តភក្តិអីក៏ដោយអ្នករស់ទទួលទានអីជាមួយគ្នាក៏ដោយក៏ប៉ុន្តែស្រាប់តែយើងដឹងថាមានល្បិចកិច្ចកលក្បត់យើងគណៈក្បត់ក្នុងរឿងរស់ស៊ីហ្នឹងទៀតមានល្បិចកិច្ចកលជាសម្ងាត់អញ្ចឹងទៅយកកេងចំណេញពីយើងរឿងអីអីអញ្ចឹងទៅហ្នឹងឯងឧទាហរណ៍វាមានច្រើនរឿងញាតិញោមអ្នករស់ទូទានរឿងក្នុងលោកអីប៉ុណ្ណឹងយើងអាចស្ដាប់បានហើយប៉ុន្តែយើងយកមកជាឧទាហរណ៍បើរឿងអញ្ចឹងយើងចេះដកចិត្តបានកណ្ណារឿងអញ្ចឹងយើងចេះដកចិត្តបានដកការទុកចិត្តណាគឺយើងមិនទុកចិត្ត
មិត្តភ័ក្ដិយើងនឹងមិនទុកចិត្តណាណានឹងដូចមុនទេយើងដកទំនុកទុកចិត្តនឹងឯងយើងដកការទុកចិត្តនឹងឯងយ៉ាងណាមិញជាមួយគ្នានឹងសង្ខារធัวហ្នឹងក៏យើងរៀនអញ្ចឹងគឺណែរៀនដកការទុកចិត្តដកការទុកចិត្តហ្នឹងស្មើនឹងការដែលយើងលះបង់នឹងឯងចឹងគឺណែនឹងឯងដកការទុកចិត្តហ្នឹងណាយើងស្ដាប់ឲ្យបានកន្លែងហ្នឹងចឹងគឺស្មើនឹងការដែលយើងលះបង់ក្នុងចិត្តរបស់យើងហ្នឹងណាដាប់បាននេះពាក្យថាលះបង់ហ្នឹងគឺលះបង់ការហួងហែងកាត់បន្ថយអាការហួងហែងយើងតស៊ូបដូរផ្ដាច់នឹងឯងក្នុងការហួងហែងហ្នឹងដល់តែថ្នាក់ថាឃើញគេបើកឡានដឹកអ្នកផ្សេងរត់ទៅពីមុខឡានឡើងលើឡានទ្រាំឡានអីអីចឹងវាដល់កម្រិតហួងហែងខ្លាំងមែនទេណាទៀតនឹងឯងហើយដល់ទៅគេបើកឡានទម្លាក់ខ្លួនឯងពីលើឡានទៅទៀតទៅមិននឹងទៅទៀតចឹងទៅដូច្នេះវារឿងធ្ងន់ធ្ងរណាស់អារឿងហួងហែងផ្លូវចិត្តនឹងឯងវាជារឿងដុតរោលទាំងចិត្តខ្លួនឯងវាលំបាកលំបិនទាំងអ្នកដតីបានថាមតិយោបាយនឹងវាអត់មានប្រសិទ្ធភាព 100% ទេចឹងនឹងឯងយើងកុំប្រើប្រាស់មតិយោបាយអញ្ចឹងមតិយោបាយសម្រាប់ខ្លួនឯងអញ្ចឹងគឺយើងត្រូវតែមករោគពធូរអញ្ចឹងក្នុងលោកនឹងចាំបាច់មានពុទ្ធត្រាស់ធ្វើអីនឹងឯងបើយើងចិត្តទៅដោះស្រាយរឿងស្អីស្អីអញ្ចឹងបានដោយខ្លួនឯងនោះដោះវាមិនរួចហ្នឹងណាបានជាចាំបាច់ត្រូវមានពុទ្ធត្រាស់ដឹងនៅមានពធូរហ្នឹងណាហើយបើយើងខ្វៀងអត់បានជួបពុទ្ធពធូរអញ្ចឹងយើងមិនអាចជួយខ្លួនឯងរួចពីសេចក្តីទុក្ខសោកនឹងបានទេនឹងឯងអញ្ចឹងគឺយើងកុំចោលណាកុំចោលពុទ្ធពធូរប្រសងណាយើងកុំសង្ឃឹមថាណានាជាទីពឹងឲ្យយើងរួចផុតចាកទុកអត់បានទេអង្គប្អូនកូនចៅត្រូវតែត្រៀមនៅពេលដែលយើងសំណុកសុខសบายនឹងត្រូវតែរੂពធัวដាក់កាយដាក់ចិត្តព្រឹតដោយសិលដោយសមាធិបញ្ញាឲ្យបានស្រួលចាំទៅជាទីពឹងគឺថាមិនមែនថាយើងត្រៀមនឹងចោលអត់មានហេតុការអីផងមែនទេតែឲ្យតែមានធัวក្នុងខ្លួនគឺធัวនឹងឯងគឺទប់ទល់ជាមួយរឿងជារីរឿងភ័យធីរឿងមរណៈរឿងប្រត់ប្រាស់ប៉ុណ្ណាមិនប្រត់ប្រាស់រឿងក្បត់ចិត្តអីយ៉ាងណាវារឿងដោយសារស្លាប់អីចឹងទៅកូនយើងនឹងមិនមែនចិត្តនៅមួយយើងឯណាជួនកាលខ្លួនយើងនឹងឯងដែលមានបញ្ហាជំងឺរោគាអីពីក្មេងអីអីចឹងទៅត្រូវភ័យទៅភ័យដែលត្រូវចាក់លោកនឹងចឹងទៅហើយត្រូវភ័យក្នុងបរលោកទៀតដូច្នេះពធัวនៅតែមានប្រសិទ្ធភាពនៅតែមានអំណាចសម្រាប់ជួយយើងអត់មានចេះខាតថាងយើងខំត្រៀមធัวទុកប៉ុន្តែអត់អីសោះគឺថាភិយាស្វាមីគឺថាមិនដែលបត់ចិត្តអីគ្នាទេតាំងពីរៀបការរហូតមកដល់ចាស់រៀងខ្លួនចិត្តនឹងស្លាប់ហើយនេះស្រឡាញ់គ្នាណាអញ្ចឹងខ្ញុំខំត្រៀមធัวទុកសម្រាប់ដោះស្រាយខាតអស់លែងអត់ទេអត់មានទេព្រោះធัวហ្នឹងគឺជួយដោះស្រាយពួកបញ្ហារបស់យើងវាមិនមែនមានតែរឿងភិយាស្វាមីហ្នឹងឯណានឹងឯងទោះជាយើងស្រឡាញ់គ្នាប៉ុណ្ណាជួបជុំប៉ុណ្ណាគឺយើងនៅតែចាក់ចោលគ្នាទេដូច្នេះត្រូវតែអាស្រ័យកុសលធម៌ជាទីពឹងតាដែលនឹងរឹតតែមានច្រើនរឹតតែបានទីពឹងពីព្រោះរឿងនេះសរុបមកគឺរឿងវត្តសង្សារដែលយើងត្រូវមានពធัวជាទីពឹងដើម្បីឲ្យរួចពីវត្តដាក់បញ្ហាវាមានស្រាច់បាត់ទៅហើយ
នឹងឯងក្នុងបច្ចុប្បន្ននឹងនោះយើងគ្រាន់តែលើកបញ្ហាណាមួយថាវាអត់ទៅចុះប៉ុន្តែបញ្ហាដទៃទៀតកំពុងតែមាននឹងស្រាប់ហើយតើមាននរណាដែលអត់បញ្ហាឲ្យតែមានបញ្ញខណ្ឌឲ្យតែមានកិលេសគឺជាបញ្ហានឹងហើយអញ្ចឹងគឺនៅក្នុងសេចក្តីនៃពធនឹងប៉ុណ្ណឹងចុះណាកូនចៅនឹងឯងបានស្ដាប់ហើយបានល្អអញ្ចឹងទៅនឹងឯងបានគ្នាជាភិយាស្វាមីហើយគឺយើងកុំសង្ឃឹមថាប្តីយើងឲ្យល្អយើង 100% កុំសង្ឃឹមអញ្ចឹងឲ្យសោះណានឹងឯងស្វាមីក៏អញ្ចឹងកុំសង្ឃឹមល្អពីប្រពន្ធយើង 100% ហើយដល់យើងចេះទៅសង្ឃឹមពេកអញ្ចឹងទៅស្រាប់តែមើលទៅឃើញប្តីគេល្អជាងប្តីខ្ញុំគេមានបុណ្យស័ក្តិគេមានឋានៈគេមានប្រាក់ថ្ងៃប្រាក់ខែច្រើនអីចឹងទៅអាហ្នឹងបើយើងគិតគូរទៅក្នុងរឿងហ្នឹងយើងមិនអាចរស់នៅរៀបរយប្រព្រឹត្តប្រតិបត្តិបំពេញតួនាទីរបស់យើងបានទេបើយើងគិតថាស្វាមីមិនអាចបំពេញបំណងយើងបានអញ្ចឹងយើងក៏មិនអាចធ្វើអីឲ្យគ្រប់គ្រាន់សងទៅគាត់បានដែរអញ្ចឹងទៅវាចាប់ផ្ដើមបង្ករឿងហើយប្តីក៏អញ្ចឹងវាមិនអាចថាឲ្យភរិយានឹងធ្វើអីឲ្យយើងស្បគ្រប់សម្បូរបែប 100% បានទេបើយើងបំណងអញ្ចឹងយើងមុខតែមើលទៅឃើញប្រពន្ធគេល្អជាងប្រពន្ធយើងហើយរឿងព្រៀបផ្ទឹមគ្នាឯណាទៅដូចគ្នាហើយទៅតាមចំណង់ចំណូលចិត្តរបស់យើងទៀតធ្វើម៉េចណានាគេមកផ្កប់ចិត្តយើងបានស្បគ្រប់ទាំងអស់នោះអញ្ចឹងនៅពេលដែលយើងរៀបការនេះយើងកុំសង្ឃឹមតែរបស់ដែលយើងត្រេកអរពេញចិត្តតែម្យ៉ាងអត់បានទេរូបសម្លេងក្លិនរសផលិតភាពយើងស្រឡាញ់យើងពេញចិត្តការរស់នៅជួយគ្នាមើលថែគ្នាសាងក្រុមគ្រួសារមួយផ្នែកហ្នឹងឯងប៉ុន្តែអ្វីដែលជារឿងជាប់មកជាមួយមានច្រើនទៀតណាស់ជាប់មកជាមួយប្តីហ្នឹងមានច្រើនទៀតណាស់មិនមែនមានតែអ្វីដែលយើងស្រឡាញ់ពេញចិត្តទេនឹងឯងទាំងរឿងជំងឺរោគគាក៏មានរៀងខ្លួនយើងមិនមែនចង់រៀបការជាមួយមេរោគហ្នឹងឯណាប៉ុន្តែយើងបេះចេញឲ្យម៉េចនឹងឯងរោគវានៅមានក្នុងរូបកាយហ្នឹងអាកាលមិនតាន់កាអត់តាន់បានប្រាប់គ្នាផងនឹងរោគអីខ្លះដល់តែកានៅមួយគ្នាទៅតិចទៅឈឺនេះតិចទៅឈឺនោះអីចឹងទៅឲ្យពេទ្យមើលទៅត្រូវពុះត្រូវវះត្រូវកាត់អីស្អីណាយណីទៅទៀតអាហ្នឹងតែរៀបការឲ្យមកទាំងអស់អញ្ចឹងណានឹងឯងជារៀបជាធិមរណៈក៏មកបញ្ហាផ្លូវចិត្តកិលេសរៀងខ្លួនក៏មកជាមួយអញ្ចឹងគឺយើងត្រូវតែមានអំណត់អត់ធន់ទទួលទាំងអស់នឹងឯងមិនអាចបរិសេធបានទេបើបរិសេធតើកុំរៀបការនឹងឯងអានឹងបើយើងមិនចង់បានអ្វីអ្វីដែលមិនល្អហ្នឹងបើថារៀបការហើយវាមិនអាចបានតែអ្វីដែលយើងពេញចិត្តទេដូច្នេះយើងត្រូវតែត្រៀមចិត្តរបស់យើងនឹងទទួលគ្រប់រឿងទាំងអស់ហើយយើងប្រព្រឹត្តធម៌ទៅពយាស្វាមីនឹងឯងដោយសេចក្តីអត់ធន់ដោយការប្រព្រឹត្តធម៌មានសិលមានទានមានសមាធិធិបានតែតើនឹងឯងយើងមានធម៌សម្រាប់ដោះស្រាយបើដូចជាយើងដឹងថាខែក្តៅហប់អីយើងត្រៀមម៉ាស៊ីនតិចអីត្រៀមទឹកក្រែងលោថាភ្លើងឆេះផ្ទះអីអីអញ្ចឹងយើងត្រៀមខ្លួនយើងអញ្ចឹងទៅអាហ្នឹងគឺក្នុងការដែលយើងមានភរិយាស្វាមីយើងកុំចេះតែទៀមទាអ្វីអ្វីដែលជាសេចក្តីល្អពីអ្នកដទៃមក 100% ណាអត់ទេគឺថាបាន20-30ទៅប៉ុណ្ណាប្រវត្តិហ្នឹងទៅប៉ុន្តែបើយើងពិតជាយល់ដល់សេចក្តីល្អយើងខំសាងឲ្យច្រើនឲ្យអ្នកដតីវិញទៅណែសេចក្តីល្អនេះដែលស្មោះត្រង់ជាមួយយើងរហូត
ណាណាល្អប៉ុណ្ណាក៏គង់តែបែកទៅយើងប៉ុន្តែសេចក្តីល្អនេះណាបើញាតិញោមបងប្អូនគឺថាសេចក្តីល្អដែលស្មោះត្រង់នឹងយើងគឺនៅជាមួយយើងរហូតអានឹងយើងត្រូវយល់មិនអ្នកដតីទេមានអ្នកតីទេគឺយើងចាំថាមានតែសេចក្តីល្អទេដែលល្អជាមួយយើងរហូតពីជាតិនេះទៅបរលោករហូតជូនដំណើរយើងឡើងព្រំយាមទៅកាន់ព្រះនិព្វានទៀតផងសូមអនុមោទនាណាទុក្ខបត្តាចនិនទុក្ខាពេយាមបន្តាចនិនភេយាសោកម្មបន្តាចនិសោកាហន្តសាពេណាមនៅឯប្រាក់បុជាពធុរសាបាតិកាហ៊ុនហេងក្រុមគ្រួសារ10ដុល្លារបាតិកាជូនត្រី10ដុល្លារបាតិកាតាំងលិខិត20000បាតិកាជាសនាវិ20000បាតិកាថាបចំផនហៅឡើង20000បាតិកាជាថៅ20000ពុទ្ធបរិស័ទ120000កណាអញ្ចឹងបាន280000ហើយនេះកណាហ្នឹងហើយហើយនេះបាតិកាពុទ្ធវិក្រុមគ្រួសារ20ដុល្លារទៀតទៅ36ហើយបាសកាអង្គរេតរី15ដុល្លារទៀតទៅជា42ហើយនេះណែបាសកាអោមវងសំខាន់ព្រមទាំងកូនចៅ20ដុល្លារទៀតទៅជា500000ប្រាក់បុជាវត្ថុទេសនានេះ400000និង21ដុល្លារអញ្ចឹងគឺបានច្រើនហ្នឹងហើយឯនេះទៀតបាទចការណុបតរីព្រមនឹងកូនចៅចៃ4លោកគ្រូ100ដុល្លារចូលផ្សាយពធ20ដុល្លារពុជាបតិព្រះមហាគុណកត30ដុល្លារបោះពុំទៅភើជនុយសតេមកភេ22ណា50ដុល្លារទៀតហ្នឹងចាត់ចែងប្រាក់ពុជាពធទេសនានឹងចងដៃចងដៃកូនផុសស្រីហ្នឹងឯងដើម្បីបានប្រាក់បុជាពធនេះឯងជាចំណងដៃនៃការដែលកូនចៅរាប់អានពុទ្ធសាសនារហូតតទៅរីសុស្ដីឲ្យកូនចៅប្រើប្រាស់ទ្រព្យសម្បត្តិមាសប្រាក់លុយកាក់ដែលបានមកប្រកបដោយធម៌ទាំងនឹងឯងបានល្អទាំងក្នុងលោកនេះសេរីសុស្ដីទៅកាន់បរលោកដោយសារការប្រព្រឹត្តនៅក្នុងគុណធម៌គឺសេចក្តីល្អនឹងឯងចឹងការសម្ដែងធម៌ក៏សំគាល់នៅពេលវេលាត្រឹមតែម្នាក់ឯងអេវ៉ាន់